អញ្ចឹងខ្ញុំមកតវីដេអូបន្តទៅលើការធ្វើ mobile app របស់យើងនៅលើ screen ដែលខ្ញុំបាន design ហើយនេះអញ្ចឹងឥឡូវនេះខ្ញុំបានខ្ញុំត្រូវ design បន្តគឺខ្ញុំត្រូវឥឡូវខ្ញុំ copy category នេះមួយមកអញ្ចឹងចំពោះ category មួយនេះគឺខ្ញុំដាក់ពាក្យថា promotion អញ្ចឹងនៅក្នុងនោះដែរនៅក្នុង promotion ហ្នឹងគឺខ្ញុំត្រូវ create នៅ product ដែលនិយាយពី product ដែលមាន promotion អីចឹងណាOK អញ្ចឹងខ្ញុំដាក់ promotion ហើយហើយបន្ទាប់មកខ្ញុំអឺគូ frame មួយ shortcut អក្សរ F មកខ្ញុំគូ frame មួយយកទំហំវា400មើលខាងស្ដាំដៃនេះមកហើយចំពោះអឺ frame មួយហ្នឹងគឺខ្ញុំ add color វាពណ៌សមួយសិនហើយចំពោះអឺចំពោះ frame មួយហ្នឹងគឺខ្ញុំត្រូវបែងចែកជាពីរហើយចន្លោះដែលខ្ញុំដក clear ពីអឺប្រអប់ពីប្រដាប់មួយទៅប្រដាប់មួយហ្នឹងគឺខ្ញុំដកអឺ14អញ្ចឹងខ្ញុំដាក់ដក14មកហើយខ្ញុំយកអា386ហ្នឹងចែកជា2មកអញ្ចឹងយើងបានអឺ screen យើងបានប្រអប់ប្រដាក់មួយហើយអញ្ចឹងអឺប្រអប់ប្រដាក់ហ្នឹងយើងបានប៉ុណ្ណឹងហើយបន្តមកទៀតខ្ញុំធ្វើការ add នៅ corner radius ឲ្យវាចំនួន14OK ហើយខ្ញុំទាញវាខិតទៅលើអក្សរ space ខ្ញុំចន្លោះប្រហែល15អញ្ចឹងខ្ញុំដាក់15ដែរ OK ចឹងចំពោះអឺ frame មួយហ្នឹងគឺដំបូងឡើយខ្ញុំត្រូវគូ rectangle ដើម្បីខ្ញុំpaste image នៅក្នុងហ្នឹងអញ្ចឹងយើង shortcut អក្សរ R មកយើងគូ rectangle មួយដែលមានទំហំអឺកម្ពស់ខ្ញុំយក140OK ហើយបន្តមកទៀតខ្ញុំត្រូវទៅយករូបភាព skin care មួយដែលខ្ញុំមកដាក់ឥឡូវខ្ញុំយក skin care មួយនេះឬមួយក៏OK ខ្ញុំ copy image មកហើយខ្ញុំយកវាមក paste នៅក្នុង rectangle paste មក OK វាបានហើយអញ្ចឹងអឺចំពោះ frame មួយនឹងដែរអឺគឺខ្ញុំនឹងដកនៅ color ពណ៌សចេញប៉ុន្តែខ្ញុំ add stroke វិញគឺខ្ញុំ add stroke វាអឺគឺខ្ញុំចាប់យក color ពណ៌តាមនេះអញ្ចឹងខ្ញុំចុចអក្សរ I មកខ្ញុំចាប់យក color ដូចទៅនឹង filter របស់យើងដែរ OK អញ្ចឹងយើងអានប៉ុណ្្នឹងហើយយើងត្រូវដាក់ title របស់ product មួយហ្នឹងអញ្ចឹង title product មួយហ្នឹងគេនិយាយពីគេអញ្ចឹងខ្ញុំ copy title នេះសិនប៉ុណ្ណឹងមកហើយបន្តមកទៀតខ្ញុំចុចអក្សរ T មកហើយខ្ញុំpaste អឺ title ហ្នឹងហើយចំពោះ title របស់យើងនេះគឺយើងប្រើ16ហើយប្រើវាជា regular អញ្ចឹងដោយសារតែ title ហ្នឹងវាវែងពេកអញ្ចឹងជាធម្មតាប្រដាក់ដែលនៅនៅលើចេះចេះគេគឺគេដាក់ចុចចុច3គេដាក់វិញវាដកដាច់ហ្មងឯងអញ្ចឹងគេដាក់ចុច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 3ទៅពេលយើងចូលទៅ detail ទៅយើងមើលឃើញអាប្រដាក់ហ្នឹងឈ្មោះពេញហ្មង OK អញ្ចឹងប្រដាក់មួយហ្នឹងគឺយើងបានប៉ុណ្ណឹងហើយបន្តមកទៀតយើងទៅមើលតម្លៃតម្លៃវាពេញតម្លៃបន្ទាប់ពី discount 40%ហ្នឹងគឺ41ដុល្លារ OK អញ្ចឹងខ្ញុំទៅសេមកដុល្លារ41.00ណាOK ហើយខ្ញុំដាក់ចន្លោះវា10ដែរអញ្ចឹងចំពោះតម្លៃហ្នឹងគឺយើងចង់ឲ្យ user គាត់មើលឃើញតម្លៃហ្នឹងច្បាស់ហ៎បានថាមើលទៅកលេទៅឃើញនៅតម្លៃហ្នឹងបន្ទាប់ពី discount វានៅសល់ប៉ុណ្ណឹងចឹងទៅអញ្ចឹងតម្លៃខ្ញុំដាក់រៀងធំតិចមក font size វាខ្ញុំដាក់18ហើយអឺ18ហើយខ្ញុំយកវាជា semi bold OK ហើយបន្តមកទៀតអញ្ចឹងនៅក្នុងការយើងដាក់តម្លៃបន្ទាប់ពី discount ហើយគឺយើងត្រូវដាក់តម្លៃដែល unit price ដែលគេបានដាក់មកហ្នឹងនេះអាតម្លៃពេញរបស់គេគឺតម្លៃ68ដុល្លារអញ្ចឹងអានេះខ្ញុំដាក់អឺខ្ញុំទៅសេលោកវាដាក់68មកហើយចំពោះតម្លៃពិតតម្លៃដើមដែលតម្លៃដែលអត់ត discount ណាគឺខ្ញុំនឹងធ្វើការដាក់ regular វិញហើយចំពោះ font size វិញខ្ញុំដាក់10 14នេះដោយសារតែខ្ញុំចង់ឲ្យឃើញគេខ្ញុំចង់ឲ្យ user គាត់ឃើញហ្នឹងថាតម្លៃ68ហ្នឹងគឺយើង discount នៅសល់ត្រឹមតែ41ដុល្លារគឺយើង discount ចំនួន40%អញ្ចឹងណាOK អញ្ចឹងចំពោះ68ដុល្លារនេះគឺខ្ញុំអត់ដាក់វាពណ៌សពេកខ្ញុំដាក់ពណ៌រាងក្រេបែបនេះOK ប៉ុណ្ណេះចុះOK ប៉ុណ្ណឹងចុះហើយបន្តមកទៀតខ្ញុំចូលទៅកាន់មើលខាងស្ដាំដៃនេះមកគឺយើងឃើញថា type setting នៅកន្លែង typography ហ្នឹងណាអញ្ចឹងចុចកន្លែងហ្នឹងមកគឺយើងនឹងមានកន្លែង line នេះដែលយើងគូសឆូតបានថាតម្លៃរបស់យើងហ្នឹងគឺ discount ពីគឺយើង discount ពី68ហ្នឹងសល់ត្រឹមតែអឺ41ដុល្លារគឺចំនួន40%អញ្ចឹង OK អញ្ចឹងធ្វើម៉េចដើម្បីឲ្យគេដឹងថាចំនួន discount 40%គឺយើងត្រូវអឺបង្ហាញជាភាគរយនៅលើហ្នឹងទៀតអញ្ចឹងបន្តមកទៀតខ្ញុំធ្វើការទាញ frame នេះមកក្រៅចឹងអឺ copy អក្សរមួយដែលខ្ញុំ40%ចំពោះ40%នេះគឺខ្ញុំ add auto layout ឲ្យវាដើម្បីខ្ញុំដាក់នៅ background ឲ្យ OK អញ្ចឹងអឺ mouse ស្ដាំលើនឹងក៏បានឬមួយក៏ shortcut shift A មកគឺវានឹងចេញ frame ឲ្យយើងហើយហើយចំពោះកម្ពស់គឺខ្ញុំយកវា4លើលើ2ក្រោម2លើ4ក្រោម4ហើយបន្តមកទៀតអឺឆ្វេងស្ដាំគឺខ្ញុំយកវា10ចឹងទៅហើយបន្តមកខ្ញុំទាញវាមកដាក់នៅក្នុងនេះអញ្ចឹងដោយសារតែយើងអត់ទាន់ add background ឲ្យអញ្ចឹងចំពោះតម្លៃ discount ដែលយើងអឺបង្ហាញឲ្យគេហ្នឹងគឺយើងត្រូវ add ដាក់វាពណ៌ក្រហមទៅឲ្យគេមើលឃើញថាតម្លៃហ្នឹងជាតម្លៃ discount អញ្ចឹងណាហើយខ្ញុំទាញវាធៀបទៅលើទៅហើយ OK ហើយមួយវិញទៀតចំពោះតម្លៃអឺនេះតម្លៃ40%នេះគឺខ្ញុំ add នៅ corner radius ឲ្យវាគឺខ្ញុំ add វា14ដែរអឺលើលើខាងឆ្វេង14ក្រោមខាងស្ដាំ14ដែរ OK អញ្ចឹងយើងមើលទៅវាយ៉ាងស្អាតជាងមុនដែរឃើញណា OK អញ្ចឹងខាងក្រោមនេះគឺខ្ញុំតម្លៃនេះគឺខ្ញុំ add auto layout ឲ្យគឺ shortcut shift A មកហើយខ្ញុំ add auto layout ជាមួយនឹងនេះមួយទៀត OK អញ្ចឹងកម្ពស់នេះគឺខ្ញុំត្រូវដកវា7ដក7មកគឺខ្ញុំចង់ឲ្យអានេះ content ពី title ពីឈ្មោះ product ហើយនឹងតម្លៃហ្នឹងគឺលើក្រោមឆ្វេងស្ដាំគឺសល់ space វា10អញ្ចឹងណា OK អញ្ចឹងយើងបានប៉ុណ្្នឹងហើយប៉ុន្តែខ្ញុំចង់ add មួយទៀតខ្ញុំចង់ add product ហ្នឹងឲ្យគេ add to favorite អញ្ចឹងណាអញ្ចឹងគឺខ្ញុំ create ខ្ញុំ select ទៅលើ frame មួយហ្នឹងមកហើយបន្ទាប់មកខ្ញុំគូសនៅ ellipse មួយអឺ shortcut អក្សរ O មកប៉ុន្តែ OK យើងគូសមកយើងយកទំហំវាត្រឹម26មកបានណាយើងដាក់នៅគេនេះទៅដើម្បីឲ្យ user គាត់អាចបើសិនជាគាត់ចាប់អារម្មណ៍អីគាត់អាច add product ហ្នឹងទៅ favorite បានអីចឹង OK ចឹងចំពោះ product មួយហ្នឹងទៅ favorite ដែរគឺខ្ញុំយក color វាតាមនេះដែរមកប៉ុន្តែខ្ញុំអឺដក opacity ទៅលើ color មួយហ្នឹងឲ្យវានៅសល់តែ20ឬមួយក៏30 OK ហើយបន្តមកទៀតខ្ញុំ add effect ឲ្យវាគឺខ្ញុំ add effect មកខ្ញុំ select កន្លែង drop shadow នេះយក background blur ដើម្បីឲ្យ background វាពណ៌ blur ចេះ OK អញ្ចឹងខ្ញុំ add blur វាធំ10 10មក OK អញ្ចឹងវាបាន blur ហើយប៉ុន្តែខ្ញុំត្រូវរក icon favorite បេះដូងមកដាក់អញ្ចឹងខ្ញុំរកបានពីយកពី Iconify នៅក្នុង plugin ហ្នឹងមកខ្ញុំ search ពាក្យថា heart មកអញ្ចឹងវានឹងចេញបេះដូងឲ្យយើងហើយហើយបន្តមកយើង select បេះដូងមួយសិនមកទាញមកដាក់មកអញ្ចឹងយើងបានចំពោះអឺ icon បេះដូងនឹងដែរគឺខ្ញុំបន្ថយ font ឲ្យវានៅសល់ត្រឹមតែ20ទេដើម្បីឲ្យវា OK fit ជាមួយនឹងប្រអប់ហ្នឹង OK ហើយខ្ញុំ select object ទាំងពីរហ្នឹងមកខ្ញុំ add auto layout ឲ្យវាចឹងខ្ញុំ add auto layout បានហើយចំពោះ icon មួយហ្នឹងដែរគឺខ្ញុំដូរវាទៅជាពណ៌សវិញ OK ចឹងយើងមើលឃើញហើយប៉ុន្តែខ្ញុំមានអារម្មណ៍ថាវារៀងនេះពេកខ្ញុំចង់ add 4 4ដែរហើយឲ្យវានៅកណ្ដាលមកហើយចំពោះអឺកន្លែងយើង add to favorite ហ្នឹងខ្ញុំ add ថែមឲ្យវាទៅ28ឲ្យវារៀងមើលទៅរៀងគួរសមតិចមកហើយអានេះខ្ញុំយក99 OK ប៉ណ្នេះមិនដែរអ្នកនរគ្នាប៉ណ្នេះមកហើយឬមួយក៏អឺ background blur គឺខ្ញុំ add អឺធំ5ទេវានេះពេក OK អញ្ចឹងយើងបាន product មួយហើយបន្ទាប់មកខ្ញុំ copy វាចេញឬមួយក៏អាចចុចអឺ copy មកប៉ុន្តែខ្ញុំចុច shift option មកគឺយើង copy វាចេញមកហើយ OK អញ្ចឹងយើងបាន product ពីរហ្នឹងហើយថាអញ្ចឹងបន្តមកទៀតខ្ញុំទៅរករូប product ផ្សេងយកមកដាក់កុំឲ្យមើលទៅវានេះពេកវាដូចគ្នាពេកអញ្ចឹងខ្ញុំទៅរក product មួយនេះខ្ញុំខាងនេះវា ខ្ញុំយក product មួយហ្នឹងមកខ្ញុំ copy image វាមកហើយខ្ញុំយកយកវា paste នៅក្នុងនេះអញ្ចឹងយើងត្រូវចុចឲ្យដល់ rectangle មួយនេះណារូបភាពហ្នឹងហើយដល់យើង paste មកវាគឺវាមកហើយហើយ product មួយហ្នឹងមានថាឈ្មោះអីគេ black rice OK black rice ប៉ុណ្នេះមកហើយចាំយើងដាក់ចុចចុចតាមក្រោយ OK បន្ទាប់មកយើងចុចចុច3មកអញ្ចឹងពេលដែលបើ user គាត់ចូលទៅ detail យើងនឹងបង្ហាញតម្លៃឈ្មោះពេញឲ្យគាត់អញ្ចឹង product មួយហ្នឹងតម្លៃពេញ22ដុល្លារ discount 50%នៅសល់ត្រឹមតែ11ដុល្លារ OK អញ្ចឹងយើងដាក់11ដុល្លារមកហើយអានេះគឺតម្លៃ22ដុល្លារហើយ discount 50% OK អញ្ចឹងយើងបានប៉ុណ្្នឹងហើយយើងត្រូវធ្វើម៉េចទៀតអញ្ចឹងចំពោះចំណុចកន្លែងនេះដែរគឺអឺពេលខ្លះវាមិនមែនមានតែពីរ product ហ្នឹងឯងវាអាចមានច្រើន product ទៅលើតម្លៃ product ដែលបាន discount ហ្នឹង OK អញ្ចឹងអឺខ្ញុំសុំទាញអានេះទៅក្រៅសិនខ្ញុំទាញវាទៅក្រៅសិន OK ទៅប៉ុណ្្នឹងអញ្ចឹងនៅក្នុងហ្នឹងបដាយើង select ទៅលើ frame មួយហ្នឹងពេញទាំងអស់មកហើយបន្ទាប់មកយើងអឺអឺ shift option មកយើងទាញវាមកគឺយើង copy បានហើយហើយបន្តមកទៀតយើងមិនតន់ចុចចេញក្រៅទេគឺយើងចុច control D ឬមួយក៏ command D មកគឺវានឹង copy ឲ្យយើងលឿនហ្មងអឺអញ្ចឹងខ្ញុំទៅរក product មកឲ្យដាក់ខុសៗគ្នាទាំងអស់ខ្ញុំអត់ចង់ឲ្យដាក់ដូចគ្នាមើលទៅវានេះពេក OK OK អញ្ចឹងយើងដាក់បានប៉ុណ្ណឹងហើយតើអត់អញ្ចឹងបន្តមកទៀតយើងត្រូវ select frame ទាំងអស់ហ្នឹងហើយបន្តមកយើង add យើងចុច shift A មកយើងចុច shift A ហើយយើងមើលមកខាងស្ដាំដៃនេះបើសិនជាយើងមើលស្ដាំនេះយើងដក padding គៀន15ចឹងមូលហេតុដែលខ្ញុំដក15ហ្នឹងគឺដោយសារតែខ្ញុំចង់ឲ្យ scroll ពីគៀនទៅវាអា product មួយហ្នឹងវាមកដល់កែមគៀននេះខ្ញុំអត់ចង់ឲ្យវាសល់ប៉ុណ្ណេះហើយវាបាត់ទេអញ្ចឹងណាអញ្ចឹងខ្ញុំដក space សងខាងវា15សិនហើយបន្តមកទៀតខ្ញុំមក select ម្ដងទៀតខ្ញុំយកពាក្យខ្ញុំ select mouse ស្ដាំមកខ្ញុំយកពាក្យថា group selection ម្ដងទៀតយកពាក្យថា frame selection ហើយបន្តមកទៀតខ្ញុំយក flip content អញ្ចឹង content របស់ខ្ញុំ frame ទូរស័ព្ទរបស់ខ្ញុំ width វាត្រឹម430ទេអញ្ចឹងខ្ញុំដាក់430មកអញ្ចឹងអា content ដែលយើងបាន flip content ហ្នឹងវាបាត់អស់ហើយនេះយើងចុចបើកវិញមកគឺយើងមើលឃើញហើយប៉ុន្តែ frame របស់យើងទំហំតែប៉ុណ្្នេះ430ទេអញ្ចឹងខ្ញុំ flip មកហើយបន្តមកទៀតយើងទាញវាយើងអឺ copy វាក៏បាន copy វាយកមក paste នៅក្នុង screen របស់យើងអញ្ចឹងយើង paste វាយើងចុច align ឲ្យវាចំកណ្ដាលមកហើយ OK អញ្ចឹងនេះមូលហេតុដែលខ្ញុំដាក់អឺមុននឹងខ្ញុំដក padding វា15ហ្នឹងគឺឲ្យវាពេញ screen អញ្ចឹងពេលដែលយើង scroll ទៅវាពេញហ្មងណា OK អញ្ចឹងយើងបានប៉ុណ្្នឹងហើយប៉ុន្តែយើង run មើលសិនយើង preview មើល run ដូចតែសេកូដអញ្ចឹងយើង preview មើល OK អញ្ចឹងយើងបានប៉ុណ្ណេះណាប៉ុន្តែយើង scroll អត់បានទេអញ្ចឹងដើម្បី scroll បានយើងចូលមក prototype មកយើងយកពាក្យថា overflow នេះយើងដូរពី no scrolling ទៅជា scroll horizontal បានថា scroll ពីជួរឈរ scroll ជាជួរឈរអញ្ចឹងយើងដូរហើយណាអញ្ចឹងយើងមក preview មកយើងគេថាយើង scroll បានហើយឃើញទេអញ្ចឹងមុនហ្នឹងខ្ញុំប្រាប់ថាខ្ញុំដក15ហ្នឹងគឺខ្ញុំ scroll ទៅខ្ញុំចង់ឲ្យវាពេញពេញ screen ទូរស័ព្ទចេះហ៎ OK អញ្ចឹងចំពោះចំណុចហ្នឹងដែរគឺអឺខ្ញុំចង់ឲ្យ user ដឹងថា promotion ហ្នឹងវាមិនមែនមានតែប៉ុណ្្នឹងឯង promotion ហ្នឹងវាមានច្រើនជាងហ្នឹងទៀតអញ្ចឹងចំពោះអាគៀន promotion នេះគឺខ្ញុំ copy អក្សរហ្នឹងមកបន្តប៉ុនទៀតឧទាហរណ៍ product របស់យើងនៅក្នុងហ្នឹងមានមែនខ្ញុំ select មើលសិន OK wait មួយអឺ product របស់យើងមានមែន1 2 3 4 5 6ឧទាហរណ៍របស់យើងមាន6ចឹងទៅអញ្ចឹងចំពោះកន្លែងនេះកន្លែង promotion នេះខ្ញុំបើកវងកញ្ចក់មកខ្ញុំដាក់លេខ6អញ្ចឹងខ្ញុំចង់ឲ្យ user ដឹងថានៅកន្លែងហ្នឹងវាមិនមែនមានតែ2 product ហ្នឹងទេគឺវាមាន6 product ទាំងអស់គាត់អាច scroll មើលទៅឃើញហើយអញ្ចឹងអា6ហ្នឹងគឺខ្ញុំអត់ដាក់ bold ទេខ្ញុំដាក់វាធំ regular ទៅហើយខ្ញុំដាក់វាជាប់គេនេះមកហើយខ្ញុំ shift A មកហើយមួយទៀតខ្ញុំចង់ឲ្យ user គាត់អាចចុចទៅ view listing all product របស់ហ្នឹងអានទាំងអស់ហ្នឹងបានណាគឺខ្ញុំត្រូវ add icon មួយទៀតគឺខ្ញុំទៅយក icon arrow នេះខ្ញុំយក icon មួយនេះខ្ញុំទាញវាមកដាក់មក OK អញ្ចឹង icon របស់យើងយើងសេរីមកយើងទីវាដាក់ខាងមុខនេះមកហើយចំពោះ icon ហ្នឹងគឺយើងដាក់18ទៅរុំ OK វ៉េចុះមកនេះ18 18នេះអត់18ដែរ OK ចឹង icon ហ្នឹងគឺយើងដូរដាក់ពណ៌សដែរមកឬមួយក៏យើងដាក់ពណ៌ branding របស់យើងក៏បានដែរ OK ខ្ញុំយក copy ពណ៌ branding មកយ៉ាងណា OK អញ្ចឹងយើងអានប៉ុណ្្នឹងហើយយើងអឺខ្ញុំអានេះអានេះខ្ញុំដក space វាទៅទៀតមកចឹងពេលដែល user គាត់អាចចុចពីអានេះទៅនឹង listing all product មកហ្នឹងអញ្ចឹងវីដេអូក្រោយខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអញ្ចឹងឥឡូវនេះយើងបានត្រឹមប៉ុណ្្នេះហើយគេយើង scroll បានប៉ុណ្ណឹងហើយអានេះយើងអាចចុចទៅដើម្បី preview listing all product ហ្នឹងបានអញ្ចឹង OK អញ្ចឹងវីដេអូហ្នឹងគឺចាប់ត្រឹមប៉ុណ្្នឹងហើយអញ្ចឹងខ្ញុំតវីដេអូក្រោយទៀតអរគុណអ្នកទាំងអស់គ្នា។